ជាការចាប់ផ្ដើមនាងខ្ញុំសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូរបស់នាងខ្ញុំនិងជម្រាបសួរដល់គណៈកម្មការនៃកម្មវិធីអ្នកបន្តវេនទាំងមូលនាងខ្ញុំមានឈ្មោះសុំវិសាជាសិស្សនិស្សិតទី2នៅវិទ្យាល័យព្រះមនីវង្សមកពីខេត្តបាត់ដំបងហើយនាងខ្ញុំក៏ជាបេក្ខជនមួយរូបដែលបានចូលឈ្មោះក្នុងការប្រកួតប្រជែងក្នុងវិទ្យាសាស្ត្រដេញដោលជាសាធារណៈជាភាសាខ្មែរផងដែរដែលរូបនាងខ្ញុំមានលេខសម្គាល់ឆ1អញ្ចឹងសូមបងប្អូនបោះឆ្នោតឲ្យនាងខ្ញុំផងដែលមានលេខសម្គាល់ឆ1ជាកម្មការទៅយូរយើងក៏លើកមើលទៅក្នុងប្រធានបទនេះតែម្ដងចំពោះសំណួរទី1ដែលគណៈកម្មការបានចោទសួរមកកាន់រូបនេះខ្ញុំថាតើកម្មវិធីនេះបន្តវិញគឺជាអ្វីចំពោះចម្លើយនេះគឺកម្មវិធីនេះបន្តវិញគឺជាកម្មវិធីមួយដែលផ្សារភ្ជាប់ជាមួយនឹងវិជាស្ថាន CEO ក៏ជាកម្មវិធីមួយដែលជួយបណ្ដុះបណ្ដាលគំនិតដល់យុវជនសម័យថ្មីឲ្យមានការគិតខំរៀនសូត្រក៏ដូចជាជាសារដាស់តឿននិងលើកទឹកចិត្តដល់សិស្សថ្នាក់ទី12ឲ្យមានការត្រៀមខ្លួនក្នុងការប្រឡងសញ្ញាបត្រទុតិយភូមិនៅពេលខាងមុខផងដែរហើយមួយវិញទៀតកម្មវិធីនេះក៏បានជួយដល់ជាបទពិសោធន៍ផ្សេងផ្សេងក៏ដូចជាការស្វែងសិក្សាការរៀនពីវិញ្ញាសាចាស់ចាស់និងការត្រៀមខ្លួនក្នុងការប្រឡងសញ្ញាបត្រទុតិយភូមិនៅពេលខាងមុខហើយក៏ជាកម្មវិធីមួយដែលជួយអភិវឌ្ឍវិស័យអប់រំឲ្យមានការរីកចម្រើនថែមទៀតផងចំពោះសំណួរទី2ដែលគណៈកម្មការនៃកម្មវិធីនេះបន្តវិញបានចោទសួរមកកាន់រូបនេះខ្ញុំថាហើយអ្វីបានជាប្អូនចង់ចូលរួមកម្មវិធីនេះបន្តវិញចម្លើយនេះគឺបានជាខ្ញុំចង់ចូលរួមកម្មវិធីនេះបន្តវិញពីព្រោះកម្មវិធីនេះបានផ្តល់ឱកាសយ៉ាងសំខាន់ដល់ថ្នាក់ទី12ក៏ដូចជារូបខ្ញុំបានចូលរួមក្នុងការប្រកួតប្រជែងមួយនេះនឹងក៏ជាការបង្ហាញសមត្ថភាពពិតនិងទេពកោសល្យឆ្នៃប្រឌិតរបស់ខ្លួនហើយក៏ដូចជាបទពិសោធន៍ផ្សេងៗដើម្បីឲ្យទស្សនិកជនបានដឹងព្រមទាំងជាកម្មវិធីមួយដែលជំរុញឲ្យខ្ញុំមានភាពក្លាហានក្នុងការនិយាយជាសាធារណៈផងដែរសម្រាប់សំណួរទី3ដែលបងបងជាគណៈកម្មការនៃកម្មវិធីនេះបន្តវិញបានចោទសួរមកកាន់រូបនាងខ្ញុំថាតើការចូលរួមកម្មវិធីនេះបន្តវិញផ្ដល់ផលប្រយោជន៍អ្វីខ្លះចំពោះចម្លើយនេះគឺការចូលរួមកម្មវិធីនេះបន្តវិញផ្ដល់ផលប្រយោជន៍ជាច្រើនដល់យុវជនក៏ដូចជាបេក្ខជនដែលចូលរួមប្រកួតប្រជែងនេះផងដែរបានផ្ដល់ប្រយោជន៍ដូចជាការពង្រឹងសមត្ថភាពការបង្ហាញពីភាពក្លាហាននិងសេចក្តីក្លាហានដែលយើងមានហ៊ាននិយាយជាសាធារណៈក៏ដូចជាបង្ហាញពីទេពកោសល្យគំនិតផ្សេងផ្សេងនិងបំពេញរាល់ការកន្លែងចន្លោះខ្វះខាតដែលយើងធ្វើពីមុនឲ្យកាន់តែរីកចម្រើនថែមទៀតផងហើយមួយវិញទៀតគឺជួយបង្ហាញជាសេចក្តីក្លាហានទេពកោសល្យការច្នៃប្រឌិតនិងគំនិតផ្សេងផ្សេងដល់យុវជនក៏ដូចជាបងប្អូនដែលកំពុងទស្សនាវីដេអូនេះឲ្យមានការរីកចម្រើននិងមានការអភិវឌ្ឍខ្លួនឲ្យកាន់តែល្អប្រសើរសំណួរទី4ដែលបងប្អូនជាគណៈកម្មការនៃកម្មវិធីនេះបន្តវិញបានចោទសួរមកកាន់រូបនាងខ្ញុំថាតើម្ចាស់ជាលភីនៃកម្មវិធីនេះបន្តវិញរដូវកាលទី6នឹងទទួលបានអ្វីខ្លះចំពោះចម្លើយនេះគឺបេក្ខជនដែលប្រឡងប្រកួតប្រជែងនឹងចែកដេញដោលជាសាធារណៈជាភាសាខ្មែរបេក្ខជនមួយរូបណាដែលបានទទួលជាលភីលេខ1នឹងទទួលបានអាហារូបករណ៍រយៈពេល4ឆ្នាំនិងកុំព្យូទ័រ MacBook មួយគ្រឿងក្នុងចំនួនទឹកប្រាក់ $11,500 ចំពោះបេក្ខជនដែលទទួលបានចេញលេខ2នឹងទទួលបានចំនួនទឹកប្រាក់$18,000និងកុំព្យូទ័រ MacBook មួយគ្រឿងនិងអាហារឧបករណ៍រយៈពេល4ឆ្នាំហើយបេក្ខជនដែលទទួលបានចេញលេខ3នឹងទទួលបានចំនួនទឹកប្រាក់$10,000និងអាហារឧបករណ៍រយៈពេល4ឆ្នាំចំពោះសំណួរទី5ដែលបងប្អូននៃកម្មវិធីនេះបន្តវិញបានចោទសួរនាងខ្ញុំថាតើបងប្អូនមានសារដឹងគុណអ្វីខ្លះចំពោះស្ថាបនិកកម្មវិធីនេះបន្តវិញចំពោះចំណុចនេះគឺខ្ញុំសូមអរគុណដល់កម្មវិធីនេះបន្តវិញដែលផ្ដល់ឱកាសឲ្យរូបនាងខ្ញុំបានបញ្ចេញសមត្ថភាពលើការជជែកដេញដោលជាសាធារណៈនេះផងដែរហើយក៏ជួយបំពេញនៅចន្លោះខ្វះខាតដែលខ្ញុំមានពីមុនឲ្យកាន់តែល្អប្រសើរថែមទៀតហើយក៏កិច្ចចុងក្រោយក៏ខ្ញុំសូមអរគុណដល់ទស្សនិកជនទាំងអស់បងប្អូនទាំងអស់ដែលទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ទទួលបាន
សេចក្តីសុខទាំងបំរការអាយុវណ្ណៈសកាំងពលៈកបិឃ្លៀកឃ្លាតឡើយហើយក៏សូមខន្តីអភ័យទោសរាល់សម្ដីដែលខ្ញុំបាននិយាយកន្លងមកបើមានការខុសឆ្គងអ្វីខ្ញុំសូមអធិស្ឋានអភ័យទោសឲ្យខ្ញុំផងចាសូមអរគុណហើយលេខសម្គាល់របស់នាងខ្ញុំគឺលេខសម្គាល់ឆ1បងប្អូនជួយបោះឆ្នោតខ្ញុំផងណាអរគុណច្រើន